ល់ហើយដល់ហើយដល់កន្លែងរាវនេះបងប្អូនគាត់ចាំអាបន្លែនោះហ្នឹងអាហ្នឹងគេហៅស៊ូមតើក្រុមការងាររាយក្រឹមរាយក្រឹមចេះបើកវាចេះបើកក្រឹមស៊ូមទៅបរិយអាហ្នឹងទុកទុកដាក់បរិយទួននេះមកនេះចាញ់បរិយអញចាក់ទៅទេនេះគេនៅលើគោកទួនអញ្ចឹងមកទៅអីទឹកខោទឹកអាវអញបាក់ខានវិញបាក់អីក៏ចុះ4 5ដែរបាក់ប្រិយចុះហ្នឹងបាក់ចាំចុះចាំខ្ញុំទៅខ្ញុំអ្នកចុះនេះអ្នកខ្លាហានទៅចុះអីមកកណ្ដោហើយចុះមួយទៀតណាពេលហ៎6ចុះតែ5នេះខ្ញុំក៏អត់ចុះអ្នកថតខ្វះស្អីលុំប៉ុនស្អុយអូក្រុមស្អុយនេះម៉ាច់អត់ទេដាក់ប្រៃអាចយកប្រៃតាមវានៅខ្សួនអត់ខ្សួនទុកនៅហ្នឹងចាំមកចាំមកវិញខាងទីបាក់ឆ្ងាយណាស់បាក់ទលេបៃកូខេតស្វាយរៀងអញចោះធ្វើអីចោះទៅបាទនេះទៀតមិនខ្វែងដាក់ខ្វែងទៀតហើយសម្បត្តិសម្បត្តិបងតាមសម្បត្តិធ្វើរៀងមកដល់នេះក្រុមកងងាររាវក្រុមរាវហងថងអឺនេះអាថតអឺយំបានហើយយំបានមួយណាហើយពីបាទបាត់ពីទៅកងរថាទៅណាទេហឹមអត់ធំឡើងអត់ធំអត់ធំអឺឈប់បានហើយដែរឡានបាទញោមបាទប៉ារអីបងអូនចាខ្ញុំលឿនរះបាទខ្ញុំបានលៀងមួយហើយនេះអានេះស្អុយត្រីតាអូដាក់ទៅតាំងតាំងឃើញគេស្បាយហ្នឹងលោកគ្រូលោកគ្រូមហាសាក់នឹងអត់ខ្លាចខ្លាចទឹកមិនដឹងទេអត់បានខ្លាចទឹករាវបាទបងយើងតមេហ៎ដាក់អាវមកអូបាត់ពីអូបាត់ពីនេះយើងបានក្រុម3ហើយបាទបងយើងគូចាស់ញញអូដើរប្រឹងអូបាទបាទទៀតស្រួលបាទទៀតបានលាងចិត្តរត់អូមកជ្រើជ្រើរៀងធំជាងដល់ទៅជើងតានេះទៅយកដែរយកតាមជ្រើទៅប៉ុណ្ណាបែកអឺអានោះទីទីបាត់ទៅហើយវាអបនេះញញចូលតាមទៅជើងបងវាងងអេទៅបោកទៅអីជើងសិនទៅដាក់បាតមើលវាមិនខ្ចោះអត់ចាប់ទៅងាយទៅត្រឹមកហ្នឹងអាយច្រាំងត្រឹមកហ្នឹងអាក្បាលចាប់អាច្រាំងហ្នឹងតាមកណ្ដាលហ្នឹងអូរស៊ីគីមើលមើលកាន់ហ្នឹងចូលបោះយ៉ាមួយដៃ5យកបានហើយតែបានអាស្អុយស្អុយ
បានហើយមកគ្រីវគេផងមកថងនេះខ្ញុំអត់ដលៀងបាទអត់ធំបាទអូសិចកាន់ទូសាសិចសិចសិចហាក់ឮសិចលីនេះនេះអីពូលៀននេះចូលមកលៀនពីក្រុមអញទៅថតខាងនោះមួយទៀតសិនខាងនោះមកដៃពេញខ្ញុំធំហ៎ប៉ុនមេជើងលៀនហ៎អឺអូយចាំអត់អីមកដៃពេញគួរអាធំធំងាប់អស់លីងអាធំធំវានៅតែកូនអឺអឺអឺអូយចូលណាឯតែលោកគ្រូមហាសាក់ដូចខ្លាចខ្លាចទឹកហ្នឹងទាំងខ្លាចទៅបងប្អូនយើងបាក់អុយច្រើនជាងទៅហើយបានណាបានច្រើនបងអឺមើលព្រិចព្រិចព្រិចដើរទៅមើលគេនោះឆ្កួយយើងឡើងណាច្រើនណាស់ទីនេះមានទេដូចតែគ្នានេះអីទេសេះលោអានេះស្អុយដែរអូស្អុយហ្នឹងបើអត់ល្បាប់អត់មានទេណូស្អុយអូណាដីរឹងអូអត់ស្អុយណាស់ណាដីរឹងมันមាននេះស៊ីតស៊ីតនោះអូនេះយើងអាននេះអត់ទៅនេះនោះអូដល់ក្រប់ភ្លើងមួយបងប្អូននេះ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 ក្រប់ភ្លើងអា12ទុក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 ទៅទុកទៅក្រប់ភ្លើងអា12ក៏បានដែរបងប្អូនតែគឺជ្រឹកជ្រឹកហៅបាទបានលឿនបាននេះប៉ុន្តែស្អុយផងអបផងនឹងយ៉ាងមិនយ៉ាងមកនេះនេះទៅទៅបាទអានេះស្អុយស្អុយមែនវាណានៅលៀនទៅលៀនស្អុយទៅយ៉ាងអីចេះអីទេនេះព្រមលៀលៀលៀជួយមានលៀនដែរជួយគេថាលៀនទៀតវត្តវាមករសស្អាតមកតិចតិចក្រោយចិត្តក្រោយនេះព្រមនេះវានៅតូចតែខ្ញុំមករាមមកវាមិនបាត់អីមុនគូខំខំអង្គទៅនេះបាត់តោះអីចៅក៏យកទៅបងប្អូនអាចមុតជីអាចមុតទៀតបាត់តោះអីអូយមុតខាងខាងអូលីអូអីនេះដឹងតែងាវនេះងាវផងទេស្អុយផងជួនោះស្អុយធំធំស្អុយស្អុយធំធំបាទដឹងងាវដឹងងាវអូបាទខានយ៉ាក់យ៉ាក់យ៉ាក់ខ្វះលៀបមិនទៅណាបាទយ៉ាក់អូបាទឯងមិនមកថតសោះបាទនេះលៀបបងប្អូនយើងលៀបនេះលៀបពិតប្រកបយ៉ាក់ដាក់ខុសទៀតយូបានមួយដាក់ខុសទៀតបាទចេះកំ pl ែងដល់កាយលៀសអាយ៉ាអូអានេះវាដោតជ្រៅពេកងាប់អស់លីងបាត់ដោតញញបានដាក់ក្រុមមកលើធំសុខយល់ទាំងអស់ធំរត់ទឹកជើងវិញទៅ
ដោយញីដោយឈ្មោលចុះហែកើងហ្នឹងគាត់ទៅចុះហែហែទៅខ្លាច់កាន់តែជ្រៅអត់សូវបាត់ប៉ណ្ណឹងមើលរស់ថាប៉ណ្ណឹងអូបាទកន្លែងនេះមកកន្លែងកប់តែតិចមកអស់អូនេះបាននៅដីៗៗដឹងមកនេះខំមកនេះមើលកាន់មើលនេះកាត់អោអស់តាមគេទៅពេលនេះអញយកនេះទៅណានេះអានឹងខ្ញុំឃើញស្វែងវាពះវាវះពោះល្មមអញជន់បានដែរតែបានអាបែកបែកចុះម៉ាសត្វអុយអស់ហាចាក់ស្គងវាយអូយស្មានហ្នឹងអាលោករៀងខ្លាំងបើបាត់ប្រដៃបើគ្រេទីជើងឲ្យជួនហូតនេះលីហើយតែនេះអាមិនប្រុសហាមត់អាហ្នឹងវាមិនទាន់ខូចទេហើយមកគីឡូទៀតHmm.